បងប្អូនខ្ញុំមកឡាយនេះខ្ញុំមកកំពង់ធំបងប្អូនខ្ញុំនៅធំមកមើលចំការគាត់ចិត្តផ្ទះហ្មងនេះហើយគេហៅអីទេណ៎គាត់ហើយគេហៅអីទេចំណែកនេះវិញដូចពៅអាអានចែកចែកមើលគាត់ដាំជីជួជីជួក្នុងនោះផងខាងនេះផងដំណាំក្នុងនោះផងហើយហើយហើយមកមើលដំណាំអ៊ំខ្ញុំគាត់ដាំនឹងច្រើនជួរហ្មងរាប់មិនអស់ទេគាត់ដាំច្រើនណាស់ហើយបន្លែគាត់អានេះដូចអីទេភ្លេចហើយបងប្អូនអើយដូចធ្លាប់ហូបមិនទេហើយបើនេះវិញគេហៅដូចល្ពៅស្លឹកវាមើលល្ពៅដូចល្ពៅបេះបិទហ្មងល្ពៅឡើងត្រឹងទៅដឹងណ៎បងប្អូនអើយមើលផ្លែវានេះដូចខាត់ណាមើលដូចខាត់ណាហើយបងមើលបងប្អូនមើលនេះមកមកមួយម៉ាក់តាខ្ញុំអ៊ីខ្ញុំទៀតដឹងខាត់ណាខាត់ដឹងខាត់ណាទៅដឹងបងប្អូនខាត់ណាទេដឹងបើផ្ទះគាត់នឹងទៅលាយគាត់ដាំជាច្រើនណាស់ហើយកុំបាក់ទិញគេនៅតែអស់លុយទេណាបងប្អូនអើយមើលខាត់ណាផ្កាខាត់ណាហើយមើលគាត់ដាំស្អាតមែនទែនគាត់ដាំគួរមិនអស់ទេគាត់ដាំពេញនេះពេញណីពេញនោះហើយបងមើលស្ពីអូនបាននេះអ៊ំខ្ញុំអ្នកដាំនេះអ៊ំខ្ញុំហើយចង់ស្ដាប់ផ្ដាពីសម្រាប់អីមកនេះចឹងណាមកលេងគាត់ខ្លះ។